បើសួរថាការព្យាបាលចាជាំអាចម៍រុយខ្មោចសរសៃក្រហមហើយនឹងមុនណាតើមួយណាស្រួលព្យាបាលជាងគេOK អញ្ចឹងអ្នកទាំងអស់គ្នាថ្ងៃនេះគឺអ្នកគ្រូមកបកស្រាយព្រោះដោយសារអីអតិជនជាច្រើនដែលគាត់chat សួរអ្នកគ្រូអញ្ចឹងណាចាអញ្ចឹងការព្យាបាលមុនគឺព្យាបាលមុនគឺស្រួលជាងគេចំណាយពេលតែ3សប្តាហ៍ទៅ4សប្តាហ៍គឺជាហើយតែបើសិនព្យាបាលជាំអាចម៍រុយសរសៃក្រហមឬក៏ខ្មោចណាគឺចន្លោះពេល3ខែទៅ6ខែហើយកំឡុងពេលព្យាបាលហ្នឹងណាគឺ down time មែនតើមានន័យថាមុខរបស់យើងអាក្រក់ជាងមិនទាន់ព្យាបាលទៀតតម្រាំតាបារីសាលតម្រាំតាមើលយល់ចាអាចនឹងចំណាយពេល3ខែទៅ6ខែនៅចន្លោះហ្នឹងអញ្ចឹងព្រោះដោយសារអីការដែលយើងព្យាបាលជាំអាចម៍រុយឬក៏ខ្មោចសរសៃក្រហមហ្នឹងណាចាវាត្រូវការពេលយូរព្រោះដោយសារអីជាំអាចម៍រុយហ្នឹងគឺវាឡើងពីស្រទាប់ទី2មកមានន័យថាវាជ្រៅខ្លាំងមែនតែនអញ្ចឹងការដែលយើងធ្វើសេវាកម្មមានពួកឡាស្រាមានអីចឹងទៅចាអញ្ចឹងវាមានផលរំខានច្រើនអញ្ចឹងបានកំឡុងពេលព្យាបាលគឺកំឡុងពេល down time មុខអត់ស្អាតទេចាអញ្ចឹងគាត់តែងតែយល់ច្រឡំថោះថាមុខខ្ញុំអត់ទាន់ព្យាបាលអត់សូវមានបញ្ហាអញ្ចឹងឯងដល់ពេលដែលខ្ញុំព្យាបាលបែរជាមានបញ្ហាជាំខ្មៅជាងមុនឬក៏មានផលរំខានឡើងក្រមអញ្ចឹងបងបងមួយចំនួនគាត់យល់ច្រឡំថាអឺការដែលគាត់បាញ់ឡាស៊ែលើដើម